So đây nhà nó nếu mà có mèo cao vào từ lọc mà quấy ngày nay nhâm năm mà phơi cao bằng hai nhỏ bị đặc biệt nơi khi nó cao flop đầu chmua Facebook vào nhà nó học nhớ nó bị để Facebook mình ăn này nhát ở nhà nó phơi cao đầu chmua bàn tệ tệ chẳng trong đơn thà vì thích sang nơi khi nó cao đầu chmua Facebook ní ta nè hồi phơi direct let's get into the video chẳng nhâm năm mà phơi cao bằng hai nhà flop flop tại toàn chỉ muốn là cao đầu chmua chỉ muốn ở Facebook ní cao đầu chmua chỉ muốn Facebook ní Facebook miền ចំនួន limit នៅក្នុងការដោះឈ្មោះ Facebook បងអ្នកនេះដែលមិនចេះឲ្យអ្នកណាដោះទេហើយក៏មិនចេះទៅឲ្យអ្នកធ្វើការដាក់ដែរបច្ចុប្បន្ន Facebook បានព្យាយាមរឹតបន្តឹងមែនទែនដែលមិនអនុញ្ញាតឲ្យអ្នកធ្វើការដាក់ឈ្មោះដែលជាអក្សរកាត់ឬមួយក៏ជា nickname របស់អ្នកនេះបានដោយងាយស្រួលទេគេព្យាយាមឲ្យអ្នកធ្វើការប្រើប្រាស់ឈ្មោះពិតរបស់អ្នកនេះដើម្បីធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងអត្តសញ្ញាណប័ណ្ណឬមួយក៏ ឯកសារណាមួយដែលពាក់ព័ន្ធជាមួយនឹងឈ្មោះពិតរបស់អ្នកនេះនៅពេលដែលអ្នកមានបញ្ហាទាក់ទងជាមួយនឹងការប្រើប្រាស់ទៅលើគណនីនិងបញ្ហាផ្សេងៗដែលបានកើតឡើងលើគណនីរបស់អ្នកនេះវាជួយឲ្យអ្នកនេះអាចធ្វើការទាញយកគណនីនោះបានមកវិញយ៉ាងងាយស្រួលតែម្ដងបើសិនជាគណនីអ្នកធ្វើការប្រើប្រាស់ឈ្មោះខ្លាំងៗឬមិនបានសង្គមនៅពេលអ្នកមានបញ្ហានៅពេលដែល Facebook ចាប់អាចនឹងធ្វើការលុកទៅលើអាខោនរបស់អ្នកនេះគេនឹងធ្វើការទាមទារជាមួយនឹងឯកសារចាំបាច់របស់អ្នកនោះដូចជាអត្តសញ្ញាណប័ណ្ណឬមួយក៏ប័ណ្ណមកបោះឬមួយក៏សំបុត្រកំណើតឬមួយក៏ ឲ្យដូចទៅនឹងតាញ៉ាន់បានប៉ុន្តែអ្នកអាចធ្វើការដោះឈ្មោះនឹងបាននេះអញ្ចឹងអ្នកអាចធ្វើដូចម្ដេចអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើការបង្ហាញអ្នកតែម្ដងពីរបៀបនៅក្នុងការដោះឈ្មោះជាមួយនឹង អញ្ចឹងខ្ញុំអាចឲ្យគាត់ធ្វើការផ្លាស់ប្ដូរឈ្មោះមកឈ្មោះពិតរបស់គាត់បានដែលដូចទៅនឹងរូបភាពនេះដែលអ្នកបានធ្វើការឃើញជាដើមនៅពេលដែលយើងធ្វើការផ្លាស់ប្ដូរឈ្មោះនឹងហើយវាអាចជួយឲ្យយើងបានខ្លះនៅពេលដែលគណនីរបស់យើងមានបញ្ហាគឺគេនឹងទាមទារជាមួយនឹងឯកសារមកយើងដូចជាគណនីរបស់យើងត្រូវបានលុកឬមកគណនីរបស់យើងត្រូវបានឌីសម៉លជាដើមយើងអាចធ្វើការអាប់ហ្វាយលវាបានមកវិញបើសិនជាយើងអត់មានកំហុសអីទេ យើងអាចធ្វើការអាប់ឡូតជាមួយនឹងលោកឈុំមិនមកយើងមួយចំនួនដូចជាប៉ាសពតឬមួយក៏អត្តសញ្ញាណប័ណ្ណឬមួយក៏ប័ណ្ណមកបោះដែលមានឈ្មោះពិតរបស់យើងដូចទៅនៅអាខោនរបស់យើងនឹងក៏ជាថ្ងៃខែឆ្នាំកំណើតនឹងគេនឹងធ្វើការអាប់រូដើម្បីឲ្យអាខោនរបស់យើងបានបញ្ញៃដល់យើងអត់ចាំបាច់ទៅ verify មកតាមទៀតទេការផ្ទៀងផ្ទាត់ជាមួយនឹងឈ្មោះនេះគឺវាពិតជាមានសារសំខាន់សម្រាប់អ្នកទាំងអស់គ្នាមែនទេអញ្ចឹងនៅពេលដែលចូលទៅកន្លែងដោះឈ្មោះអ្នកអាចធ្វើការផ្លាស់ប្ដូរបានដែលវា limit ហប់សប់ថ្ងៃឬមួយក៏វា limit តែម្ដងដែលមិនអាចឲ្យអ្នកធ្វើការផ្លាស់ប្ដូរបានបន្តទៀតទេអ្នកអាចក្រាន់តែចូលទៅកាន់ហ្វមដែលខាងលើនេះគឺអ្នកនឹងឃើញពីកន្លែងមួយនៅខាងលើនេះគឺគេនឹងដាក់ថា ហើយសម្រាប់ឈ្មោះណែមគឺជាឈ្មោះរបស់យើងផ្ទាល់តែម្ដងយើងអាចធ្វើការដាក់វាទៅយើងបំពេញវាត្រូវជាមួយនៅតាញ៉ាន់ម៉ាន់របស់យើងឬមួយក៏ប៉ាសវ័ររួមមួយក៏បានមកបោះរបស់យើងឬមួយក៏ឯកសារណាមួយដែលវាផ្ទៀងផ្ទាត់ឈ្មោះរបស់យើងដែលជាឯកសារផ្លូវការសម្រាប់ធ្វើការប្រើប្រាស់ជាដើមអញ្ចឹងបន្ទាប់មកយើងអាចធ្វើការរើសជាមួយនឹង reason for the change man ដែល reason for the change នេះគឺជាហេតុផលសម្រាប់ឲ្យយើងធ្វើការផ្លាស់ប្ដូរឈ
tí pí cứ đời xa tài số bao giờ nó cứ viết spelling mistake tí bấy cứ đời xa tài dân chọn đồ mà marital status số bao giờ ngay chỉ đau dân đồ số bất bao giờ ngay chỉ đau trong bởi dân chọn đồ số bất bao giờ nhưng ai dò dò tí buồn lòng bán cứ mua bởi dân ai adding nickname bao giờ ngay chỉ đau bằng tay hay phát adding nickname nó cứ viết sơ ngửa chỉ work bản tí cứ mua bởi dân ai select cho mùi nó add nữa chỉ đau nha nhưng mà recommend ai dân chưa càng lại số bất đối với lo chiếm chắc bắt đầu mới dùng một phần email là từ đây bao dùng đại diện email để dùng ai kết tương bán hay gọi diện email để dùng cục phong tập shop trong một đặt hàng với chủ năm phong đấy hay dùng phương cách standard bắt đầu bây giờ bán phương cách submit form nó hay kê phương cách bình luận mới thì p và hai chỉ một ngày nếu một tập pin ngày anh là tới mà sắp đá kê đang ở pro chung mua nhà nó như vậy.
ងាយងាយមែនតើកណៃតាក់ទងជាមួយនឹងវិធីសាស្ត្រនៅក្នុងការថតសម្រាប់អត្តសញ្ញាណប័ណ្ណរបស់អ្នករបស់គ្នាអ្វីដែលខ្ញុំចង់ណែនាំអ្នករបស់គ្នាវិធីសាស្ត្រនៅក្នុងការថតអត្តសញ្ញាណប័ណ្ណឬមកឯកសារជាផ្លូវការដើម្បីធ្វើការសាប់មីតទៅកាន់ Facebook ตอนที่ดามประสัญญาไม่จงงอสุดสิ่งแต่ตอนจมูกนั้นเฟซบุ๊กเรียกว่าโซเชียลมีเดียเฉยๆเนี่ยอาจเพื่อการสะสมย่อมในขนมสปอร์ตกลุ่มนั่งบ้านจมูกนั้นคอนเทนต์ในยังเพื่อไปมุกสมัยสปอร์ตทอดจะชวนเด็ดอ่ะคุณ see you next video